បើតាមដែលនាងខ្ញុំធ្លាប់ស្ដាប់ការអប់រំរបស់ប្រពន្ធគឺមាន3មានត្រជាក់មានក្តៅនិងមានសម្លាប់ហេតុនេះបានជាសម័យព្រះក៏មានការអប់រំបែបត្រជាក់ក្តៅនិងសម្លាប់ព្រះអង្គសម្រាប់ពោរឿងការអប់រំ3បែបរបស់ប្រពុតគឺពិតជាមានមែននៅក្នុងការអប់រំពុទ្ធសាសនាប៉ុន្តែវាមានអត្ថន័យក្នុងការបកស្រាយដែលមនុស្សគ្រប់គ្នាគួរតែបានយល់ឲ្យត្រូវដូចជាពាក្យសម្លាប់អញ្ចឹងវាមិនមែនបានន័យថាសម្លាប់មនុស្សជាការអប់រំដែរទេកណាហើយប្រពុតទ្រង់មិនសម្លាប់ទេប៉ុន្តែវាមានន័យអញ្ចឹងឧទាហរណ៍បើភិក្ខុសាមណេរនៅក្នុងពុទ្ធសាសនាហ្នឹងបានចូលទៅបួសហើយមានការធ្វើខុសអញ្ចឹងវិធីដែលលោកណែនាំដំបូងគឺលោកប្រាប់ថាហ្នឹងវាខុសហើយអានេះវាខុសហើយអានេះវាមានទោសហើយអ្នកចូលចេញពីកន្លែងហ្នឹងទៅឈប់ធ្វើអញ្ចឹងទៅការអប់រំក្នុងលំនាំអញ្ចឹងគេហៅថាអប់រំបែបត្រជាក់ត្រឹមតែឲ្យការបញ្យល់ត្រឹមតែប្រាប់ពីវិធីចេញធម្មតាណាកណាបងប្រាប់ពីទោសប្រាប់ពីវិធីចេញប្រាប់ថាវាខុសហើយអាហ្នឹងហៅប្រាប់ពីទោសប្រាប់ថាឡើយចេញញ៉ែអាហ្នឹងប្រាប់ពីវិធីដកខ្លួននៅពេលដែលភិក្ខុឬក៏សាមណេរជាពិសេសភិក្ខុធ្វើខុសអញ្ចឹងព្រះកោះប្រជុំភិក្ខុជុំគ្នាហើយសូននាំលោកទៅក៏បានប្រាប់ថានឹងវាខុសហើយត្រូវចេញហើយបញ្ញត្តិជាសិក្ខាបទថាឈប់ធ្វើអញ្ចឹងទៀតអាហ្នឹងគេហៅអប់រំបែបត្រជាក់ចាត់ទុកថាត្រជាក់ហើយត្រជាក់មានន័យថាគឺបញ្យល់ហេតុផលមនុស្សឲ្យមនុស្សហ្នឹងងើបសហការជាមួយនឹងអ្នកអប់រំហ្នឹងទៅទាំងអស់គ្នាមួយបែបទៀតនៅពេលដែលភិក្ខុឬក៏សាមណេរណាដែលទៅវិធីនឹងអត់បានណានៅតែមិនអើពើបំពេញឬក៏ពិបាកដែលយើងថាពិបាកនិយាយនៅតែដដែលនៅតែខុសនៅពេលនោះគេមានការដាក់ទណ្ឌកម្មការដាក់ទណ្ឌកម្មនោះវាមិនមែនហៅទៅវាយទៅទណ្ឌធៈអីដូចទណ្ឌកម្មដែលយើងបានឃើញមួយចំនួនទេក្នុងពុទ្ធសាសនាមានបែបនោះប៉ុន្តែការដាក់ពិន័យអំពីសង្ឃអានឹងហៅថាដាក់ទណ្ឌកម្មហើយឧទាហរណ៍ភិក្ខុសង្ឃដាក់កតិកាអត់និយាយរកអត់ឲ្យនៅជាមួយមួយរយៈអត់ឲ្យចូលរួមកិច្ចការសង្ឃមួយរយៈផ្ដាច់ខ្លួនចេញមួយរយៈហាមឃាត់នៅសិទ្ធិមួយចំនួនតាមសិក្ខាបទអានោះគេហៅថាវិធីក្តៅហើយវិធីក្តៅគឺការយកទណ្ឌកម្មយកវិន័យទៅសង្កត់ពួកលោកយល់ឃើញថាមនុស្សពួកខ្លះមានការភ្ញាក់រលឹកពិបាកណាស់តើតប្រើធម៌ធ្ងន់ឲ្យមានភាពឈឺចាប់ខ្លះចូលទៅទើបមានការដឹងខ្លួនវាខុសពីមនុស្សទី1មានន័យថាលោកចាត់ទុកថាលំដាប់ទី1វាល្អជាងអ្នកណាអាចអប់រំដោយវិធីហេតុផលបានចាត់ទុកល្អបំផុតតែថាបើអប់រំដោយហេតុផលហើយនៅតែពិបាកទេតើតប្រើតនកម្មប៉ុន្តែបើប្រើតនកម្មហើយនៅតែងឹមក៏ទុកថាល្អដែរគាត់ថាល្អលំដាប់ទី2វាមានលំដាប់អញ្ចឹងតែមើលចង់នៃការបកស្រាយហ្នឹងចាំស្មារប្រៀបធៀបការអប់រំរបស់ពុទ្ធហ្នឹងជាមួយការអប់រំសង្គមខ្មែរយើងតែយើងគួរធ្វើម៉េចដល់ពេលទី3ហ្នឹងមានការអប់រំបែបសម្លាប់ដែរតែប៉ុន្តែពាក្យថាសម្លាប់ហ្នឹងចេះទេដោយសារសម័យថ្ងៃមួយព្រះនិមន្តចេញទៅជនបទជួបអ្នកបង្វឹកសេះម្នាក់តាមផ្លូវហើយអ្នកបង្វឹកសេះហ្នឹងក៏ធ្លាប់ដឹងឮពីកិត្តិយសគេឈ្មោះរបស់ព្រះដែរគាត់ក៏ឆ្លៀតវាយគុំសួរព្រះអង្គក៏សួរអំពីការអប់រំសេះរបស់គាត់ថាឯងធ្វើមិនខ្លះតែថាខ្ញុំមិនណាសេះណាស្រួលវឹកហាត់បានទេលួងឲ្យស៊ីស្មៅវឹកហាត់បានអាហ្នឹងក៏បានទៅព្រោះថាសេះណាពិបាកវឹកហាត់លួងដោយស្មៅឲ្យស៊ីមិនកើតទេគាត់វាយគាត់ចាក់គាត់ថាវិធីក្តៅរបស់គាត់ហើយព្រះអង្គក៏ដេញដោលសួរថាចុះបើពីវិធីនោះមិនកើតទេធ្វើមិនទៀតគេថាសម្លាប់ដោយទៅទុកទៅអីរឿងសម្លាប់មែនណាពួកគាត់នេះគាត់សម្លាប់សេះហ្នឹងហ្មងហ្នឹងគាត់មិនទុកទេគាត់សម្លាប់សេះនឹងស៊ីសាច់ចំណងបើខាតណាហើយគាត់នឹងនឹកឃើញហើយសួរព្រះវិញសិនតើព្រះអង្គអប់រំភិក្ខុសាមណេរយ៉ាងម៉េចបរិស័ទយ៉ាងម៉េចព្រះអង្គក៏ប្រាប់ពិធីដូចនិយាយមិញហ្នឹងណាដែលអប់រំដោយការឲ្យហេតុផលបញ្យល់បានក៏បញ្យល់ទៅភិក្ខុសាមណេរណាពិបាកទេក៏មានទណ្ឌកម្មរបស់សង្ឃព្រោះក្នុងសង្ឃវាមានច្បាប់របស់គេច្បាប់ដូចព្រហ្មទណ្ឌដូចរដ្ឋវេនីយ៉ាងไรជាពិសេសដូចជាងគេគឺព្រហ្មទណ្ឌមើលអ្នកបានរៀនពីវិន័យរបស់ពុទ្ធសាសនាមានស្តៀងនឹងមួយច្បាប់ព្រហ្មទណ្ឌច្រើនណាស់ហើយក៏មាននីតិវិធីអនុវត្តស្តៀងតុលាការអញ្ចឹងចេញដីកាអនុវត្តតាមដំណាក់អញ្ចឹងណាគណៈព្រះអង្គមានដកហូតមានអីអញ្ចឹងរឹបអូសអញ្ចឹងមានដែរក៏ស្តៀងអញ្ចឹង
น้องจัดต้องทำวิธีกระดังคือตรึงปลาตอนกัมปีเลือดพอเจ็ดสังกอดดอลเปลเปรียมก่อนโซ่ถ้าจะเบิกปองปลาวิธีที่เจ้าให้กระดังให้มันบานพอเลยเธอไหมป้องก็จะปลาเหลาไอ้ซอมสโลจะมวยเพียซาเนี่ยหมดสายทัศตาก็สำหรับเปรียมกดงอท่าป้องจะบอกพุทธมีสำหรับใดงอเลยจะยืงเลยเป็นสำหรับเปรียมตัวบอกสายป้องไอ้เปรียมสำหรับใดจังมันเป็นสำหรับชีวิตเต้เปรียมทอนลงมันประดาชีวิตเต้còn tay lục chặt tục tha sầm lấp cứ cá bật mình ao miếng cá chầm ra là cứ cá bật lên trên bị phụ lên dây đâu mà pre có rọp trong dây lên trên bị vót đấy bọn miền đây tha pre chụp vậy đâu đi khổ xa mình đây có chụp vậy đâu cứ bỏ một cô lưng chào mà cam mình đi gì đó chặt tục tha sầm lấp nên không buồn được nào miền đây tha ọt nên nó gọi miền vị thi chầm ra tiếp là ná có ọt kho bên này còn lên ao tới lưng ngung giống tới cứ thử bà cảm ấy cứ thử miền nào đặt miền nào non thì còn lấy chào rồi bài nó chặt tông sầm lạp hay thôn phật mình sầm lạp gì bất hết còn tay sầm lạp sẽ đây chầm ra cho bậc prang ở hỏi bây giờ hỏi còn prang toàn là cam cả đầu phong thì chẹt phong kịp phong đôi khi này khơi thả xa bong ăn phải giỏi ăn ban cáขาดไปแบบนี้nhưng còn miền thi sầm lạp ấy bỏ trao là bật cái ta promotorตัวโปรโมตอน promotor ลงพลสนาคือระเบียบนึง ขนาดปอง ไปเล่นจอปัญญาเอาไปโคซองตูเตอมันนี่ยีเรามันรบเนี่ยตั้งแต่เรามีที่แบบนึงáแต่เราต้องอ่านระบบบาร์นี่ที่ทายอนลงมาปลาน้องมันลูกชงอลเป็นนึงเหรอลงพลสนามีแบบนึงได้นะ ขนาดปอง ดูอองนาบะยีเราไปโคซองดัดยามีทำจิบับออดใจเราไปดาวให้ได้มันเฟอร์โดยการไปสมัยประหยัดบ้านปอง ปะได้บอดอะไรไปออดน้อยพอ ขนาด เลือกตะบัวจะเบอร์เธอยังเบิ่มเดสรกเอาเป็นสรกเลยเดสรกเยอะลงมาไกลทางใจหาลงเรื่องว่าเขา ขนาด เรื่องดำกูใจกอดใจเรื่องในกูใจกอดใจthìเดสรกเยอะที่บ้านน่ะ ขนาด เดี๋ยวฉันมันจะนวลนะอันวัดการได้ให้ไปเปะบอลกระต่ายโคซองยังได้คือเมียนชันเตียอันวัดเรื่องหยอก ขนาดปอง สังคมเยอะมาอ่านในงานเลยตอนได้บับได้หลบเมียนจัง ขนาดปอง อันนั้นจะต้องสำหรับไปเจ้าโยมเนี่ยสำหรับหาการได้ยังเล่นประดอสิได้จำราอันนั้นเล่นเอาบรมเล่นตูเมียนเล่นจุยนายน้องต้องสำหรับประวัติเจ้าบ้านใหญ่ไปโกลกานั่งอายุปลายตัวล้วนนั่งเขาไปโยนเลยบำโยนเป็นสลับของเล่นเจ้าเป็นโบลไปที่จังหวะเกิดไอ้วิโยเคยไอ้เวียดทามไม่ก็ใส่ต่อไปบัตรควอลไฟฮอตเป็นเวียดที่ออดโยขนาดมือมั้งมันจะนู้นความไปโยนอะไรไปโยนตลอดบ้านทอยเงียงยางมาวิ่งบทับเนี่ยระลึกมาวิ่งที่ผมเสยนะก็อ่อนยองพอเมียtừแต่มาดองแล้วไปยังยอดถึงไหนเปลี่ยนที่มุ้งยี่มุ้งเปลี่ยนไปเลยบางยังtừ thôi anh xây thiệt mình bên con là trong động lực bị phanh ha mình bên con là trong tiền như đường mình vậy ở tại bán ở bên đi dân trong bán cho anh muốn từ một nhưng ba mình từ múc dân động lòng từ cầm lời cho mùi việt máy động lực một bên trong dây thà vì thì ông bột đấy đã làm lắp cỡ đó ở đó sẽ đây cho mà nói cứ lấy video lấy này nó tôi còn làm lắp hay nữa bán bao để gì mà thiệp áo nó bởi vì bị cạo vào rung câu rồi có cạo vào rung nông sản không ai dưỡng á vì thi đây thì chẹt chặt tung thật chẹt đây nó cứ vì thi vào vô và riêng thom ra nó hỏngปรับปีปัญหาปรับปีประพบปัญหาปรับปีวิธีดอกสายการเลือกตึกจัดรวมเป็นเมียนลำดับนะปรับปีปัญหาฐานนี้ปัญหาเป็นแย่เวการเป็นปิตานีhỏi về trời tranh từng sẽ chỉ phải xét caoปรับวิธีผมมันต้องปรับแต่ปัญหามุ่งการเตะปรับแต่ปัญหาในการมองปีน้ากลมการอะไรปรับแต่ปัญหากฎหมายในแต่ปรับแต่ดอกสายไม่พอปูโทไปยังจองเอาโปรดเดียวนึกโจรวมเรื่องรอกเรื่องเตะเรื่องปรุงได้ยังกูแต่ปรับก็ได้มีเตะเขาก็ดังเธอแบบนี้จัดก็ต้องเหมือนก็ตลาดเจ็ดก็จ้องโจรวมlạiก็หนุ่มมันดังแต่เธอแบบเนี่ยปัญหาในตรงลงตาโดยยังก็เอาก็ดังแต่ปัญหาการล้างห้อยปัญหาในการจะมีหน้านอนประดามวันนั้นกรุบกร้อนนี่ตัวปรับทันไอ้เตยเธอเหมือนวิธีดอกสายวันนั้นก่อนกรุบกร้อนที่เตยเลือกตึกจัดพอการเลือกตึกจัดก็จะในมวยในกาวรุมลงวิธีตีมวยได้เอากระสอบเลือกตึกจัดแต่ได้ก็มอยออกกำลังออกสังคมอันนั้นในขนมการวิทย์ในขนมการเอาบรุมใบแต่เจ้าโดยดียังเธอโดยจรานั่นไปโยนไปเรียนยังเธอ
ai cao bồ rồng đôi cái đau với miền này thà cá pra chợ bạc pra cả thì cá pra lẹ khăn nước non thằng nào đến kêu của tôi của tầm miền thoa tì pì đằng này cô thọ đi để dương tròn thà bầm đòn màu lên tranh lấy gì anh nó hơi chỉ về thi kiện bơm xạ vào đến ao đào chăn tẻ mưa nà trong châu sạp các bạn này nà trong tranh các bạn nó nhung ra mày cô thọ non thạ bằng cái môi bậc kêu ọt miền thoa cái đá nữa ọt miền cá pra cả thì cá rồi cô cá non thạ màu bậc quật thằng về đến đi chơi tập thơ hãy chơi từ do ngay nè nà ọt thơ ọt bậc cô lo nghe ọt bán nè độ phần tụ rồi cô pin đấyประมาณดองเมาเรียนเจอต่างคุยเรียนเนี่ยอาจจะเป็นภาษาที่เมาจริงเล่นเซ่เนี่ยน้องขณะเรียนเอาปลาตัวซับấy nữa bây giờ mìnhปลาน้องก็ยมสับสมัยมื่อก่อนน่าจ้องเรียนตามชั้นเตะแต่ใส่เลยตึกจัดเนี่ยรอนี้ในสมัยเมื่อบ้านมันเนี่ยเรื่องการเงียปลาชั้นเตะบัดมีนกระบุนการเงียถึงไล่เรือลงไล่ไปเติมมั่วการเงียกรมคือเติมในซากระบุนเนี่ยกรมเปิงเรือชั้นเตะไอ้ซอมือรอยการเงียมีนแต่มุ้ยthìได้มันบัดเมียนกะแต่การเมียนกระโบนเมียนจำลองเมียนตำเปียดให้สัตว์เติมมุกปลายชันแตะซอสกับร้อมนี่นะโดยเฉพาะเก็บชื่อเลยชันแตะที่โบราณนาเยอะกว่าเป็นประดอนวิธีแบบชันแตะเลยยังมันเคยยมโซ่ไม่ทำมาบันใหญ่โบราณนาบางทีวิธีเอาไปรู้เป็นใบใบปะผมเป็นแต่มวยนะอาเก็บรู้ผมเป็นไหนอาเก็บเขาเจ็บวิธีเอาไปรู้เลยโดยเฉพาะยังซัวสามมือนึกน้องกาบางทีตัวใบหะกระโดดบางทีนึกก่อนเตอแต่กระโดดกรอมไปเชียร์เจ็บแวะเตอแต่ปลาวิธีแบบสมรวมโดยเจ้าปัญหามันอาจจะวิธีกระดาษคลามันจะนุ่นที่เหมือนเป็นกระดาษยงยางไวไอ้ยังที่ปัญหาเวียนได้ชีวิธีกระดาษอย่างวิธีดัดตอนกรรมวิธีเกียบวิธีดัดคำเรียบแบบจุลการปลาปวดการโบราณแล้วก็ปลาตื่นก็มองแต่เป็นหนาติดตัวchứนี่อดอันนุ่งอัดบ้านที่ไหนโยมอดอันนุ่งอัดบ้านเนี่ยจีบเซ่ชิมวยมาดูสมัยนี้อดอันนุ่งอัดบ้านยังตั้งจีสำนักเบอร์เอามโนเรียนตามชั้นแตะบ้านมันเนี่ยสูรูไหนพองเอาไว้ได้เบอร์เตอร์ตามชั้นแตะนะมีบ้านมันเนี่ยเบอร์กรมเมียนนีละกามือกรมเมียนกะไดกากรมเมียนกากำหนดการนัดตกกรมเมียนสมเปียดกรมเมียนตอนละกรรมกรมเมียนอะไรกรมเมียนไก่ชันยะบ้านมันเนี่ยเป็นการโจเธอกากรมเขาหน่อยเธอตามตักจัดบ้านมันเนี่ยโจเรียนลงสนามบุ้ยก็รู้มันไอ้ดะตอนละกรรมบ้านเลยบ้านมันเนี่ยsaoเหมือนนี่ยังเวทแต่เมียนทอกระดาษได้จัดตรงทาทอกระดาษคือการปลากะติกาปลาฉบับปลาเละคันบอสลาปลาสันดับนับบอสลาปลากาเวนในบอสลาสลากูแต่จองอันลงตกในไอ้ยอโกนมาโจเรียงไหลnhómตรังแต่ตัวเดียวไหลนึกสลาแค่มัดบ้านในโกนไอ้ยังไงเธอตามจัดนี่แต่ตรังคือตรังไงแต่เข้าคือเข้าให้แต่มันเตอตามนักดังแต่เรื่องจะมวยกรู้จะมวยนังกลาหนึ่งตรังแต่เมียนนังสันบ่ปมอะไรนามันเอาโกนเรียนแต่เรียนไหลเซนแต่ไม่เรียนในไหลอันสลาตรังแต่เมียนต้องจีบอกluôn nàyบ่มยังเอารมโกนเกิดบ้านนี่การเล่นตัวสับยังแต่อุทโธครูคอมมาโยลอยโกนจะจดเกมเธอเดินไปครูถึงได้ท้ายวินมาสลับทีครูเธอเหมือนมันปลารอบยังหลักกระเจคลาบ่อยสอกคลาก็ต่อมาต่างมีเรื่องถอดอ่ะไหนนี่โกนเชิงกลางปิดจ่าเดินไปแต่โจนี่มีปลาทอเชิงกลางเนี่ยครูเธอไปกัดเนี่ยครูหนึ่งสโลพอมาได้พบกันเชิงติดเดินไปเนี่ยครูตรอมบ้านกดลงทรายกำพังมาดองก็ก็ไฟเตยจีน่ะตัวบัดเลยยังบันทาสลาcho cả cái ca môn vậy mười mẹ ở này câu giờ mới tới từ bộ tam thì nhóm nữa bòn lối bàn tay tới tam thì nhóm là nhóm cứ bài nắng bao tầm ra chặt tha lại câu nó về lệ bài chỉ điền tế công riêng bài chỉ điền đi rồi lại xế chứ bao mình trong ao mặt bàn thế này nhung xạo sao mày ở tới tam tràn tiệm với bàn màn này những cuộc tầm miền thi cái đau đấy phải thằng bè của ao rôm xào vẽ không miền thi cái đau dương lục cây thôi trốn ao rôm con chạy dương non thằng nào ao rôm vô trốn cho miền thoa cái đau mình thấy không thì tôi sẽ nạp bao thầm tam là lá to là miền thoa cái đau này còn này cái đau bài phải chạy cái tê cái đau bài vì này cái đau bài tầm lợp đau xòm sọp nâng này sừng cung mình cái đau bài prey chứ nữa mình cái đau bài prey đi và thấy tao tầm miền thoa cái đau đấy thoa cái đau bán này là nạ mũi ọt thoa cái đau thì phải điền cho tao lôi miền chạy thì câu từ điền tới sưu thôi còn miền chạy thìสลาได้เติมมงคือสลาปลาทอดอะไรกันดอนเปทีปีเนี่ยโยมวิธีสำหรับ
วิธีสำหรับในขนมสลอกไม้ยังมันจัดตกท่าเอารมเตะbây giờ vô mình đã cục cho nó កណា តាមពិតទៅការដាក់គុកហ្នឹងនៅក្នុងការបកស្រាយខ្លះគេចាត់ទុកថាជាកៅរំពលរដ្ឋដែរពលរដ្ឋដែរបើមិនដាក់គុកមិនរៀងមែនទេ កណាបង ប៉ុន្តែតាមពិតទៅការដាក់គុកវាជាការពិន័យមនុស្សដែលវាហួសលក្ខខណ្ឌទៅហើយមិនចឹង កណា បើវានៅក្នុងលក្ខខណ្ឌដែលច្បាប់អនុញ្ញាតបានគេមិនចាំបាច់ដាក់គុកឯណាប៉ុន្តែមកវាហួសលក្ខខណ្ឌនោះហើយបានជាត្រូវដាក់គុកប្រទេសខ្លះមានច្បាប់សម្លាប់ផងតែស្រុកយើងអត់មានទេណា កណាបង ឧស្សាហយើងបើបង្កើតច្បាប់សម្លាប់ទៅក្រៃលោយកច្បាប់ហ្នឹងទៅប្រើក្នុងនាមការនយោបាយប្រាប់គ្នាពេញហ្នឹងហើយក ណា មែនទេគំនុំណា កណាបង យើងយើងអនុញ្ញាតទេសុខចិត្តឲ្យជាប់គុកយូរឆ្នាំឲ្យម្ចាស់សម័យខ្លួនហ្នឹងមានឱកាសចេញមកបកស្រាយវិញត្រង់យុទ្ធធម៌ឲ្យបាន កណា ចុះបើសម្រាប់បាត់ហើយមានយុទ្ធធម៌អីទៀតយើងស្រុកយើងមិនប្រើទេច្បាប់សម្រាប់មួយយ៉ាងយើងឆ្លងកាត់ទាំងក្រៀមផងយើងធ្លាប់សម្រាប់គ្នាយូរហើយឲ្យមានសម្រាប់ទៀតឱកាសទេយើងសុខចិត្តជាប់គុកមួយជីវិតណាស្រុកខ្មែរយើងមានជាប់គុកមួយជីវិតក៏មានជាប់គុក30ឆ្នាំក៏មានជាប់គុក10ឆ្នាំឲ្យដេញថយអញ្ចឹងក៏មាន កណា ការចាប់ដាក់គុកឬក៏ការសម្លាប់មិនជាការអប់រំទេ កណា តាមន័យត្រឹមត្រូវណាប៉ុន្តែសម្រាប់អ្នកខ្លះយល់ថាវាជាការអប់រំដែរបើមិនធ្វើអញ្ចឹងមនុស្សវាមិនមកវិញអញ្ចឹងយើងក៏មាន3ដែរមែនអត់ កណា មានក្តៅផងមានត្រជាក់ផង មានសម្លាប់ ម៉ែឪបើបរៀនកូនក៏ត្រូវតែអញ្ចឹងដែរត្រូវតែមានក្តៅត្រូវតែមានត្រជាក់លើកទឹកចិត្តបញ្យល់ណែនាំកូនក៏ត្រូវតែធ្វើវិធីត្រជាក់វិធីដាក់តនកម្មកូនបើមិនទៅរៀនអត់បានទេណាឲ្យលុយចាយឲ្យមែនណាចង់បានអីទិញឲ្យណាប៉ុន្តែរឿងអត់រៀនអត់បានទេវាយគាត់អត់បានទេត្រូវតែឲ្យទៅរៀន កណា ធ្វើដល់ម៉ែធ្វើឲ្យបង្ខំកូនទៅរៀនអត់បានហ្មងដាច់ការចោលទៅអញ្ចឹងត្រូវតែឲ្យកូនរៀនត្រូវតែឲ្យរៀនចប់អត់ឲ្យឈប់រៀនត្រូវតែរៀនចេះម៉ែឪត្រូវតែមានធម៌នឹងដែរបើមិនអញ្ចឹងអត់បានកដៅតិចត្រូវប្រើទាំងអស់អត់អាចចូលមួយក្បត់ចោលមួយទេដល់ខ្ញុំកុំយល់ច្រឡំឲ្យសោះអ្នកណាថាខ្ញុំជ្រើសវិធីនេះខ្ញុំយកតែមួយនេះទេអត់បានទេដឹងតែលាយត្រូវទៅអមគ្នាជឿតាមព្រះចោះប្រហែលពុទ្ធសัพបញ្ញោប៉ុណ្ណឹងកំពុងគោះត្រង់យល់អំពីសត្វលោកកំពុងនៅប្រើ3វិធីបំណាច់អីដល់ពួកយើងល្ងឹតល្ងងទៅជ្រើសវិធីមួយមិនកើតសង្គមយើងតើមាន2វិធីដែរ កណា ក្តៅផងត្រជាក់ផងមែនទេ កណា ការបញ្យល់មនុស្សក្នុងវេទិកាសាធារណៈក៏ត្រូវមានក្តៅត្រជាក់ដែរតែនិយាយតែលោមគ្នាអត់និយាយការពិតអត់មិនឃើញមនុស្សបែបណានិយាយចាក់បដ ாய் គ្នាទៅយ៉ាងមិនទៅមុខតោះតែយកការពិតទៅនិយាយដែរទូឈឺចាប់ក៏និយាយដែរមានស្ដីបន្ទោសខ្លះទៅនោះហើយពួកវាត្រូវតែកែឡើយហ្នឹងមិនចឹង កណាបង បានវាទៅមុខត្រជាក់ផងក្តៅផងមិនអាចទៅតែមួយខាងទេ កណាបង សុំប៉ុណ្ណឹងចប់ប៉ុណ្ណឹងហើយក ណាបង